តាំងក៏ប៉ុន្តែខ្ញុំមិនត្រូវឡាយទេដោយសារខ្ញុំសរសេរព័ត៌មានច្រើនហើយហើយដោយសារមុននេះខ្ញុំឃើញលោកជួនគុន្ធាចេញធ្វើការបកស្រាយហើយខ្ញុំបានស្ដាប់ការបកស្រាយគាត់នេះគឺគាត់បកស្រាយយកភាពត្រឹមត្រូវសម្រាប់ខ្លួនគាត់បាទដូច្នេះតម្រូវចាំបាច់ឲ្យខ្ញុំចេញមកធ្វើការបញ្យលបន្ថែមទៅលើការបកស្រាយបាទដើម្បីឲ្យពលរដ្ឋស្ដាប់ហើយពិចារណាថាហេតុអីបានលោកផៃមនៈតសេដោយមិនសួរគាត់មិនសួរជួនគុន្ធាទេខ្ញុំមិនហៅអេដាមទេពីព្រោះគ្មានប្រជាជាតិគ្មានស្អីតែងតាំងណាអីទៀតទេព្រោះគេបញ្ចប់កំណែងបញ្ចប់អីអស់ហើយអ្នកពលងារឯកឧត្តមនេះថាពួកមនុស្សក្រៅឆាកមនុស្សនៅក្នុងឆាកមនុស្សនៅក្នុងរាជការនៅក្នុងទូនទីនៅក្នុងអំណាចគេមិនចង់បានងារហ្នឹងទេគាត់គេគ្មានស្អីទេហៅឯកឧត្តមខ្លួនឯងហើយចោលមកអ្នកកសែតខ្លះគាត់មិនដឹងពីឋានានុក្រមទូនទីភារកិច្ចរបស់រាជការរបស់អ្នករ៉ូស៊ីណាគាត់គ្រាន់តែជាអ្នករ៉ូស៊ីដីឡូមួយក្នុងនៅហៅឯកឧត្តមបាទគាត់គ្មានងារឯកឧត្តមទេខ្ញុំហៅលោកខ្ញុំហៅប្អូនខ្ញុំហៅស្អីក៏បានដែរបាទតើណារឿងហេតុអីបានផែងមនៈតសេរឿងរសើបករណីចែកដីទៅហ្វ្រីនៅអដុងអឺសំទោសរ៉ាខេតវងស្វីណារឿងរ៉ាវវាមានច្រើនលើច្រើនសារពលរដ្ឋយើងរងគ្រោះគ្រប់ទីកន្លែងទិញដីបានលុយដាក់លុយបានការប្រាក់ខ្ពស់ណាមានន័យថាពលរដ្ឋយើងរងគ្រោះច្រើនណាស់រងគ្រោះច្រើនណាស់ដោយសារតែលងនឹងវិធីសាស្ត្រឬឧបាយកលទុច្ចរិតរបស់ជនឆបោកណាទិញដីបានលុយទិញផ្ទះបានលុយចងការបានការប្រាក់ខ្ពស់ដាក់ប្រុសភាពវិនិយោគបាទទីបំផុតប្រាក់ក៏បង់ថងក៏ដាច់ពលរដ្ឋបានត្រឹមតែភ្នែកបានត្រឹមតែស្រែកពូផៃវណ្ណអឺជួយផងជួយរកយុត្តិធម៌ផងបាទឥឡូវរឿងរ៉ាវកន្លងហួសហើយបងអូនដឹងហើយយើងនិយាយតែរឿងចែកដីនៅកំពង់ស្ពឺទេបាទខ្ញុំអត់យកអស់ទៅខ្ញុំមិនគួរចេញមកឡាយទេជឺក៏អត់បានបាត់ទេបងអូនតែមិញនេះខ្ញុំឃើញគាត់បកស្រាយគាត់និយាយលុយហ៎គាត់ថាគាត់លើកលែងឲ្យខ្ញុំតែបើពិតខ្ញុំអត់ត្រូវឲ្យគាត់លើកលែងទេខ្ញុំនិយាយនេះខ្ញុំទៅសេពាក្យធន់ធន់ណាស់ខ្ញុំទៅសេឲ្យជួនគុណភាពបងខ្ញុំណាខ្ញុំឡាយនេះឲ្យជួនគុណភាពបងបានផៃប្រាក់ដើម្បីខ្ញុំចង់ដឹងថាតើជួនគុន្ធាមានមូលដ្ឋានផ្លូវច្បាប់អីខ្លះដែលហ៊ានប្រាពាកលើកលែងឲ្យខ្ញុំហ្នឹងហើយខ្ញុំនេះមានមូលដ្ឋានឬអំណាចអំណាចអីខ្លះដើម្បីហ៊ានទៅសេថាករណីនេះគឺជាករណីអាចជាករណីឆោបោកអាចជាករណីឆោបោកពីច្រើនណាពីព្រោះអត់មានអ្នកចិត្តល្អណាលើលោកនេះចែកបោះហ្វ្រីហ្វ្រីទេគេប្រើពាក្យថាចែកហ្វ្រីប៉ុន្តែគេយកលុយសេវាគេយកលុយឈូឆាយ402អញ្ចឹងទៅបាទអញ្ចឹងខ្ញុំបញ្ជាក់ឡើងវិញខ្ញុំត្រឡប់ក្រោយហើយនិយាយពីដំបូងទីមកហេតុអីបានខ្ញុំដឹងរឿងហ្នឹងខ្ញុំអត់ដែរតាមដានទេទើបតែឃើញបងប្អូននៅក្នុងក្រុមបាញ់ព័ត៌មានមកពាក់ព័ន្ធនឹងអហនវាទៅឡាយរឿងហ្នឹងអញ្ចឹងខ្ញុំមិននិយាយរឿងអហនខ្ញុំនិយាយរឿងតាសេចក្តីជូនដំណឹងរបស់គេណាបោះលោកស្អីនេះដាក់ឯងខ្លួនឯងជាឯកឧត្តមនេះអត់មានឯកឧត្តមស្អីទេបងប្អូនមនុស្សពលងារមានតួនាទីស្អីឯកឧត្តមហ្នឹងអត់មានទេហើយខ្លួនឯងឯកឧត្តមអត់ត្រឹមណាណាសេចក្តីជូនដំណឹងសូម្បីតែលិខិតជូនដំណឹងក៏តសេមិនត្រឹមត្រូវតាមទម្រង់រដ្ឋបាលផងបានន័យថាមនុស្សដូចអត់ចេះសយណាមិនមែនមើងងាយទេគាត់ស្អីលិខិតជូនដំណឹងក្រោមអធិបតីភាពវាអត់មានណា
មិនដឹងថាគាត់រៀននៅសាលាណាបានឆ្លងកាត់សាលាភូមិមិនរដ្ឋបាលក៏សាលាមហាវិទ្យាល័យណាខ្ញុំអត់ដឹងទេប៉ុន្តែខ្ញុំមើលតម្រងលិខិតនេះមិនដឹងរៀននៅបានទីក្រុងទេមិនមើលងាយទេណាពីព្រោះសេចក្តីជូនដំណឹងអត់មានក្រមអធិបតីក្រមអធិបតីភាពទេលិខិតជូនដំណឹងគឺលិខិតជូនដំណឹងបាទឥឡូវនេះយើងនិយាយតាមអ្វីដែលយើងផុសតាមដែលយើងប្រមូលបានយើងនិយាយដើម្បីយើងស្រួលតិចទៀតខ្ញុំបញ្ចូលទៅគាត់សេចក្តីជូនដំណឹងព្រះរាជាណាចក្រជាតិសាសនាព្រះមហាក្សត្រចឹងទៅសេចក្តីជូនដំណឹងក្រមអធិបតីភាពឯកឧត្តមជួនគុណធាដល់យល់ឃើញថាកន្លងមកនេះមានបងប្អូនប្រជាពលរដ្ឋមួយចំនួនមានជីវភាពក្រីក្រគ្មានដីសម្រាប់សង់លំនៅឋានឬអាស័យផលហើយបងប្អូនមួយចំនួនទៀតបានចាញ់បោកក្រុមហ៊ុនអចលនទ្រព្យដែលចំណាយលុយហើយប៉ុន្តែមិនបានដីក្នុងឱកាសនេះឯកឧត្តមជួនគុណធាបានធ្វើសេចក្តីជូនដំណឹងដល់ប្រជាពលរដ្ឋក្នុងខេត្តកំពង់ស្ពឺឲ្យបានជ្រាបថាឯកឧត្តមជួនគុណធានឹងចែកដីឡូចំនួន 6,000 ឡូជូនដល់ប្រជាពលរដ្ឋក្រីក្រដើម្បីសាងសង់លំនៅឋានឬអាស្រ័យផលទីតាំងដីស្ថិតនៅភូមិរោងម៉ាស៊ីនឃុំតាសាលស្រុកអរ៉ាល់ខេត្តកំពង់ស្ពឺចម្ងាយពីទីរួមខេត្តកំពង់ស្ពឺមកដល់ផ្សារកន្ទួត51គីឡូម៉ែត្ររួចចុះពីផ្សារកន្ទួតទៅដល់ទីតាំងដីចម្ងាយ8គីឡូការបែងចែកអាចផ្ដល់ឱកាសក្នុងមួយគ្រួសារអាចទទួលបាន10ឡូចុះដីឡូមានទំហំ10ម៉ែត្រគុណ30ម៉ែត្រលក្ខណ្ឌត្រី1អ្នកទទួលបានដីត្រូវចំណាយទៅលើសេវារដ្ឋបាលដូចជាការជួសឆាយដីជួសឆាយផ្លូវប្រព័ន្ធទឹកប្រព័ន្ធភ្លើងងងចប់ផ្សេងផ្សេងក្នុងមួយឡូ450ដុល្លារអាមេរិកសូមភ្ជាប់មកជាមួយនឹងឯកសារអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរនិងសៀវភៅគ្រួសារចំពោះបងប្អូនដែលទទួលបានទីតាំងដីឡូនេះនឹងមានសិទ្ធិឈូសឆាយដាំដំណាំណាដាំដើមឈើហូបផ្លែចិញ្ចឹមសត្វជីកស្រះចិញ្ចឹមត្រីនិងសង់លំនៅឋានបានភ្លាមបញ្ជាក់ទទួលបានប័ណ្ណកម្មសិទ្ធិកាន់កាប់ដីស៊ីសងច្បាប់ទទួលស្គាល់ពីអាជ្ញាធរភូមិឃុំបាទអាស័យលើប័ណ្ណជីវភាពជូនខាងលើសូមបងប្អូនប្រជាពលរដ្ឋដែលមានចំណាប់អារម្មណ៍សូមតាក់ទងតាមរយៈអាជ្ញាធរមូលដ្ឋានឬក្រុមការងាររដ្ឋបាលបាទកំពុងស្វែងថ្ងៃទី10ខែ4 2024ហត្ថលេខាឯកឧត្តមជួនគុណធាមេភូមិស្អីសុយស៊ីមសុយនេះអើយើងមើលទៅក្នុងលិខិតហ្នឹងគាត់ប្រកាសឲ្យគេទៅយកដីខ្ញុំយកតែខ្លឹមសារនៅក្នុងលិខិតគាត់ប្រកាសទេគាត់ជួនដំណឹងឲ្យប្រជាជននាំប្រជាជនក្រីក្រទៅយកដីចែកដីឲ្យមួយឡូគិតសេវារដ្ឋបាល450ដុល្លារថ្លៃជួសឆាយតែអីហើយគាត់បញ្ជាក់ថាដីគាត់សອບច្បាប់ហើយមិញគាត់ឡាយនេះគាត់ថាដីគាត់សອບច្បាប់ដែរខ្ញុំឲ្យគេសែងវីដេអូទុកហើយគាត់ថាគាត់ទិញមានពីឈ្មោះកខកងដូចគាត់រៀបរាប់មិញហ្នឹងបាទខ្ញុំសូមបញ្ជាក់ថាដីគាត់ទិញនេះភាសាដែលគាត់ទិញជាសិទ្ធិរបស់គាត់ក្នុងការនិយាយប៉ុន្តែធ្វើថាស្របច្បាប់ឬមិនស្របច្បាប់គឺដីនោះមិនស្របច្បាប់ទេមិនស្របច្បាប់ទេការទិញលក់ដីមួយមានពីរដីដីមានពីរប្រភេទដីមានប្លង់ទន់និងដីមានប្លង់រឹងដែលចាត់ទុកថាដីស្របច្បាប់ខ្ញុំនិយាយដីប្លង់រឹងសិនដីស្របច្បាប់គឺដីដែលមានប័ណ្ណសម្គាល់វិញ្ញាបនបត្តិសម្គាល់អចលនវត្ថុដែលខ្មែរយើងហៅថាប្លង់រឹងប្លង់រឹងអានឹងប្លង់រឹងនឹងដាក់ឈ្មោះទៅណាប
បើដាក់ឈ្មោះជូនគុនធាឬក៏ដាក់ឈ្មោះខ្ញុំខ្ញុំលក់ឲ្យគាត់អាហ្នឹងបានន័យថាគាត់ពេញលក់ស្របច្បាប់ផ្ដិតមេដៃនៅលើលិខិតលក់ដាច់ដោយមានអាជ្ញាធរសុរយោដីនិងអាជ្ញាធរភូមិឃុំសង្កាត់ដឹងឮត្រឹមត្រូវមានពន្ធដារបងពន្ធឲ្យត្រឹមត្រូវផ្ទៃសិទ្ធិមកគាត់មកអាហ្នឹងគេហៅថាដីស្របច្បាប់អានប្លង់រឹងណាបានសម្គាល់វិញ្ញាបនបត្រវិញ្ញាបនបត្រសម្គាល់អាចារ្យវត្ថុមិនមែនបានទេវិញ្ញាបនបត្រសម្គាល់អាចារ្យវត្ថុបាទស្របច្បាប់នឹងគឺប្លង់រឹងអានឹងមួយមួយទៀតប្លង់ទុនប្លង់ទុនគឺសំដៅទៅលើដីទាំងឡាយណាដែលទទួលស្គាល់ដោយភូមិឃុំស្រុកណាមានន័យថាយើងពេញដីហ្នឹងដីអត់មានរឿងអីទាំងអស់ដីស្របច្បាប់ដីមិនពាក់ព័ន្ធគម្របព្រៃមិនពាក់ព័ន្ធបរិស្ថានមិនពាក់ព័ន្ធសហគមន៍មិនពាក់ព័ន្ធទំនាស់ជាដីអាស័យផលដីកម្មសិទ្ធិឯកជនរបស់យើងគេហៅថាប្លង់កាន់កាត់ដោយប្លង់ទុនបន្តពីប្លង់រឹងអានឹងចាត់ទុកថាដីស្របច្បាប់ពេលយើងទិញលក់ក៏ត្រូវមានអាជ្ញាធរសុរិយោដីគេចុះទៅចុចលេខយាមការណាដើម្បីកសាងឯកសារផ្ទេហើយបង់ពន្ធបាត់ត្រាត្រឹមត្រូវតាមច្បាប់នោះទើបគេហៅថាការទិញលក់ស្របច្បាប់ណាលើកទី1ដែលខ្ញុំនិយាយប្លង់រឹងហើយលើកទី2ដែលខ្ញុំនិយាយបាញ់នេះអានេះការទិញលក់ស្របច្បាប់ខ្ញុំអ្នករស់ស៊ីដីដែរមែនអ្នកខ្សែទី1អត់ដឹង10 20ទេខ្ញុំអ្នករស់ស៊ីដីដែរនេះខ្ញុំចែករំលែកចំណេះដឹងឲ្យដឹងវិញអញ្ចឹងត្រឡប់មកគាត់វិញសួរថាតើគាត់បានទិញដីនេះដីដែលគាត់ទិញហ្នឹងគឺទិញត្រឹមត្រូវដែរឬទេមានប្លង់រឹងឬទេហើយបើមិនមានប្លង់រឹងមានប្លង់ទុនឬទេហើយបើប្លង់ទុនតើប្លង់ទុនហ្នឹងអស់លោកឯងទិញនឹងមានបានផ្ទេណាមានអាជ្ញាធរទទួលស្គាល់ទេមានបងពុនប្រថាប់ត្រាត្រឹមត្រូវណាតាមច្បាប់ទេអាជ្ញាធរសុរយោដីគេចុះចុះឲ្យទេណាប៉ុន្តែខ្ញុំបានចុះផ្សាយដោយមិនបាច់សួរលោកឯងពីព្រោះអាជ្ញាធរស្រុកនៅទីនោះគេបានធ្វើលិខិតជូនដំណឹងនេះដែលខ្ញុំទទួលបានថ្ងៃហ្នឹងខ្ញុំអានឲ្យលោកឯងស្ដាប់ណាលោកជួនគុនធាព្រះរាជាណាចក្រកម្ពុជាជាសាសនាព្រះមហាក្សត្រខេត្តកំពង់ស្ពឺរដ្ឋបាលស្រុកអរ៉ាលេខ24សចំណោះណាខ្ញុំអានកាត់ថ្ងៃ21ខែមេសាឆ្នាំ2024សេចក្តីជូនដំណឹងយោងតាមការ live video របស់ KH Plus New ដោយមានឈ្មោះពូហននិងជួនគុនធាបានធ្វើការចែកដីជូនប្រជាពលរដ្ឋក្រីក្រដីស្ថិតនៅភូមិរោងម៉ាស៊ីននិងភូមិត្រពាំងថ្មៀឃុំតាសាលស្រុកអរ៉ាខេត្តកំពង់ស្ពឺរដ្ឋបាលស្រុកអរ៉ាសូមបដិសេធមិនទទួលស្គាល់ដឹងឮលើករណីខាងលើព្រោះការអាងរបស់បុគ្គលខាងលើជាដីស្ថិតនៅក្នុងដែនជំរកសត្វព្រៃភ្នំអរ៉ាល់ដែលត្រូវបានការពារដោយច្បាប់ហើយគ្មានបុគ្គលណាអាចកាប់ឆ្ការទន្ទ្រានឬឈូសឆាយលើដីនោះបានឡើយនេះគឺជាលិខិតរដ្ឋបាលផ្លូវការក្នុងករណីបរិវត្តចែកដីជូនប្រជាពលរដ្ឋក្រីក្រគឺអនុវត្តតាមគោលនយោបាយដីសម្បត្តិសង្គមកិច្ចដែលមិនតម្រូវឲ្យពលរដ្ឋក្រីក្របង់ប្រាក់នោះទេរដ្ឋបាលស្រុកសូមអំពាវនាវដល់សាធារណជនដល់អ្នកទិញដីនៅក្នុងស្រុកអរ៉ាល់មេតាទិញដីដែលមានបានកម្មសិទ្ធិស្របច្បាប់ត្រូវជៀសវាងការទិញលក់ដែលមានប្រភពមិនច្បាស់លាស់ជាពិសេសដីដែលស្ថិតនៅក្នុងតំបន់ការពារធម្មជាតិនិងដីសាធារណៈរបស់រដ្ឋផ្សេងៗបើមានចម្ងល់សូមតាក់ទងមកទូរស័ព្ទលេខ0977555477អាស្រ័យលើបានជម្រាបជូនលើសូមសាធារណជននិងបងប្អូនប្រជាពលរដ្ឋអ្នកពាក់ព័ន្ធមេតាជាតិពីព័ត៌មានរដ្ឋបាលស្រុកអរ៉ាល់ណានេះជាលិខិតផ្លូវការដែលអាជ្ញាធរបានផ្សព្វផ្សាយជាសាធារណៈខ្ញុំអ្នកកសែតទទួលបាននៅលិខិតនេះហើយខ្ញុំមិនបាច់សួរលោកឯងទេណាពីព្រោះអាជ្ញាធរថាលោកឯងខុសច្បាប់រួចទៅហើយឲ្យខ្ញុំទៅសួរទៅស្អីទៀតណា
ឲ្យខ្ញុំទៅសួរលោកឯកទេសៃជួនកំភីឯងមានអ្វីដែលជាមូលដ្ឋានសុខច្បាប់ក្រៅតែពីកិច្ចសន្យាទិញលក់បថាប្រាប់របស់មេធាវីមានអីលោកឯងមានបងប្អូននៅរដ្ឋទេហើយលោកឯងមានដឹងដីនឹងដីរដ្ឋទេលោកឯងកំពុងតែខົບខិតគ្នាទិញដីរដ្ឋដែលច្បាប់ហាមឃាត់និយាយជាច្បាប់គឺលោកឯងខុសខុសនៅលើអាការខົບខិតគ្នាទិញដីរដ្ឋនេះបាទខ្ញុំអត់មានអ្នកកសែតគេត្បាញឯងនិយាយមួយមួយទេណាអ្នកម្នាក់សុំទោសអ្នកកសែតខ្លះអត់យល់ពីច្បាប់ទេណាខ្ញុំយល់ច្បាស់ហ្នឹងណាអតីតមន្ត្រីអនុវត្តច្បាប់អញ្ចឹងមុននឹងនិយាយហ៊ានវាយលោកឯងខ្ញុំមើលឯកសារច្បាប់ច្រើនណាស់ណាខ្ញុំមិនគាត់និយាយទៅដល់ច្បាប់ស្ដីពីការគ្រប់គ្រងទ្រព្យសម្បត្តិរដ្ឋដែលអនុម័តដោយរដ្ឋសភាឆ្នាំ2020ផងអ្នកខ្ញុំចង់អានឲ្យលោកឯងថែមទៀតតើទង្វើលោកឯងយកមាត្រាទី93 95នៃក្រមព្រំតនបတ်ញុះញង់ឲ្យគេកាប់យកទ្រព្យសម្បត្តិរដ្ឋលោកឯងថាមានទោសវាមិនខ្ញុំអត់តន់សូត្រឲ្យលោកឯងទេដោយសារខ្ញុំចង់ឲ្យលោកឯងប្រតិកម្មមើលអស់ចិត្តផងអោះតរោមានរវីណែឲ្យច្បាស់ប្រដឹងប្រដឹងថ្ងៃណាខ្ញុំឲ្យលោកឯងប្រដឹងតើខ្ញុំហ៊ានសរសេរវាយលោកឯងខ្ញុំមានតែអាចយើលោកឯងលោកឯងនឹងតដាក់ប៉ុណ្ណាដែលខ្ញុំថាយើទៅវាយព័ត៌មានលើភាពត្រឹមត្រូវអត់មានសំខាន់ថាលោកឯងឯកឧត្តមឬមិនឯកឧត្តមទេណាលើភាពច្បាស់លាស់លើភាពច្បាស់លាស់ណាច្បាប់ស្ដីពីការគ្រប់គ្រងនិងការប្រើប្រាស់និងចាត់ចែងលើទ្រព្យសម្បត្តិរដ្ឋដែលព្រះមហាក្សត្រប្រកាសឲ្យប្រើប្រកាសឲ្យប្រើច្បាប់ស្ដីពីការនេះប្រកាសឲ្យប្រើនៅថ្ងៃទី26តុលា2000នេះសម័យប្រជុំពេញអង្គសភានេះលើកទី4ណាច្បាប់ស្ដីពីការគ្រប់គ្រងទ្រព្យសម្បត្តិរដ្ឋនេះខ្ញុំអានឲ្យមេត្រាអំពីទោសបញ្ញត្តិឲ្យលោកឯងមើលឲ្យលោកឯងរកស៊ីលោកឯងចេះច្បាប់លោកឯងសួរខ្ញុំជួយបានខ្ញុំមិនអ្នកច្បាប់ទេប៉ុន្តែរឿងខ្លះខ្ញុំអាចអ្នកទោសបញ្ញត្តិមាត្រា81រាល់អំពើរំលោភកាន់កាប់ទ្រព្យសម្បត្តិរដ្ឋជាអចលនទ្រព្យដោយខុសច្បាប់ដោយមានចែងក្នុងមាត្រា71ត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី2ឆ្នាំទៅ5ឆ្នាំនិងពិន័យពី4លានទៅដល់10លានរៀលនេះខ្ញុំអានសង្ខេបឲ្យលោកឯងស្ដាប់លោកឯងឲ្យមេធាវីលោកឯងដែលលោកឯងនេះហ្នឹងឲ្យទៅបើកមើលមាត្រាទី81ហ្នឹងណាមាត្រាទី81ហ្នឹងយកច្បាប់មកនិយាយកុំយកអារម្មណ៍មកនិយាយណាយកច្បាប់មកនិយាយលោកឯងបញ្ឈប់សកម្មភាពទៅបើចង់សឹកខ្លួនកុំបង្កការឈឺចាប់ដល់ប្រជាពលរដ្ឋណាលោកឯងទៅទិញដីរឿងលោកឯងទៅទិញដីរដ្ឋយកចែកឲ្យប្រជាជនហើយចង់បានសេវា450ចុះបើប្រជាជនគាត់ខ្វះការយល់ដឹងបើប្រជាជនគាត់មកទោះគាត់ល្ងងក៏អត់បានដឹងគាត់យកលុយ450ឲ្យលោកឯងប្រជាជនមិនទឹកភ្នែកទេណាអាទឹកភ្នែកអស់លុយមកជុំវិញងងគេចាប់ទៀតចាប់យ៉ាងម៉េចទៅលើទៅទៅទំទៀនរស់នៅលើដីរដ្ឋគេមិនចាប់អញ្ចឹងអស់លុយហើយត្រូវគេចាប់ដាក់គុកទៀតនេះហើយដែលខ្ញុំស្រែកគោលបំណងខ្ញុំនិយាយគឺអត់មានចង់បានไลសែវីយូទេពីព្រោះផៃដំណាក់មិនមែនរកលុយលើ Facebook ទេណាប្រាប់ជួនគន្ធាឲ្យច្បាស់ណាផៃបណ្ដារស៊ីនៅលើវិស័យអចលនទ្រព្យលោកឯងមានដីតិចជាងខ្ញុំទេខ្ញុំមិនអួតទេសម្បត្តិលោកឯងមានដីតិចជាងខ្ញុំទេណាមែនអ្នកកសែតបើសាពះគេទេបាទមែនសេរីអ្នកកសែតលោកឯងឲ្យ10 20រៀលទៅអង្គុយលើកជើងលោកឯងទេមែនទេណា1122លោកឯងប្រាប់ខ្ញុំលោកឯងកំប្រាពាក្យថាស្អីលើកលែងទោសឲ្យស្ត្រំសម្បត្តិលោកឯងមកលើកលែងទោសឲ្យខ្ញុំលោកឯងអត់តន់រួចខ្លួនទេណាខ្ញុំកំពុងជំរុញឲ្យអាជ្ញាធរតាមចាប់លោកឯងយកមកដាក់គុកនេះខ្ញុំកំពុងតែសំណូមពរឲ្យសមត្ថកិច្ចតាមចាប់ប្រធានការច្បាប់មើលលោកឯងណាណាយកដីរត់លក់ណាណាទិញដីរត់ហើយណាណាប្រកាសឲ្យគេយកដីរត់លោកឯងញុះញង់ឲ្យពលរដ្ឋទៅកាន់កាប់ដីរត់ដែលខុសច្បាប់ហ៎
លោកឯងសួរមេធាវីសិនមុននឹងលោកឯងចេញ statement ចេញសេចក្តីថ្លែងការណ៍អីមួយលោកឯងសួរមេធាវីលោកឯងសិនតើអ្នកអភ័យមណៈនិយាយចឹងឲ្យយើងត្រូវបកស្រាយមិនអ្ហាមកនិយាយទៅតឹងទៅតែង8 9នាទីមិនមាននឹងខ្យល់ទេគេបើគេសើទុកហើយនិយាយអត់ដឹងច្បាស់អត់ដឹងទៅលបអីផងអញ្ចឹងត្រឡប់មកវិញសូមលោកឯងបញ្ឈប់សកម្មភាពទាំងឡាយណាដែលប៉ះពាល់ដល់ទ្រព្យសម្បត្តិរបស់រដ្ឋឈប់អូសទាញពលរដ្ឋឲ្យទៅបង់លុយណាពីពួកដីលោកឯងខុសច្បាប់ទិញពីនរណាទៅយកលុយពីនរណាកុំមកដើរតួសំដែងជាអ្នករងគ្រោះវិធីសាស្ត្រនៃការខ្ញុំអត់ចាប់លោកឯងទេតែជ្រុលគ្រាន់តែខ្ញុំប្រាប់ថាខ្ញុំដឹងរឿងច្រើនណាស់កន្លងមកអ្នកខ្លះដើរតួឆ្លុះគ្នាលើដីរដ្ឋអមួយដើរតួធ្វើជាអ្នកទន្ទ្រានយកដីរដ្ឋអមួយដើរតួជាអ្នកប្តឹងប្តឹងឈ្នះប្តឹងចាញ់ដីរដ្ឋទាំងអស់បាទនិយាយចាំខ្ញុំមិនចង់ហែកវាមានរឿងច្រើនតែខ្ញុំត្រូវនិយាយតែខ្ញុំអត់និយាយខ្ញុំនិយាយតែករណីលោកឯងនឹងមួយទេឲ្យខ្ញុំទៅជួបលោកឯងទៅសួរអំភ្លឺលោកឯងស្អីលោកឯងមានឯកសារស្អីបង្ហាញខ្ញុំបើអាយ៉ាធរច្បាយស្រុកគេតមូលគេចេញសេចក្តីបំភ្លឺថាលោកឯងខុសច្បាប់ហើយឲ្យខ្ញុំទៅបាច់ទៅសួរស្អីទៀតលោកឯងឃើញសារព័ត៌មានធំធំមកគេផ្សាយផ្សាយពេញទឹកពេញដីទាំងអស់មែនថាគេផ្សាយឲ្យខ្លួនខ្ញុំសំណពោឲ្យគេតាមចាប់លោកឯងទៀតណាណាលោកឃើញនេះរដ្ឋាភិបាលកំពុងតែមានវិធានការមើងម៉ាត់បង្ក្រាបរដ្ឋជនទាំងឡាយណាដែលឈូសឆាយដីទន្ទ្រានដីរដ្ឋឲ្យខុសច្បាប់នេះកំពុងតែអនុវត្តនេះឥឡូវយើងកំពុងតែសំណពោឲ្យក្រសួងបរិស្ថានចាត់វិធានការទៅលើជួនពន្ធាមិនត្រូវឲ្យរួចខ្លួនទេចាប់ជួនពន្ធាមកសួរទៅទៅពីណាអាហ្នឹងយឹកសឡប់ពឹសយើងត្រូវប្រមូលឲ្យអស់បើមិនអញ្ចឹងទេថ្ងៃក្រោយពួកជនល្មើសវាអត់ខ្លាចច្បាប់ទេវានាំគ្នាដើរយកដីរដ្ឋទៅពីលោកហើយប្រជាជនខ្លះអត់ដឹងទៅទិញរងគ្រោះដល់ទៅពេលរងគ្រោះអាជនល្មើសរួចខ្លួនប្រជាជនរងទុករដ្ឋាភិបាលទទួលការទទួលបន្ទុកទៅលើអរិយប្រជាជនរងគ្រោះហ្នឹងបាទអញ្ចឹងយើងក្នុងនាមជាភ្នាក់ចំហជាអ្នកកសាឆ្លោះបញ្ចាំងពីសង្គមយើងតែហ៊ាននិយាយអំពីអំពើអាក្រក់ទាំងឡាយរបស់បុគ្គលទាំងអស់ហ្នឹងបាទតែលោកឯងប្រាប់ខ្ញុំខ្ញុំដេញឲ្យជួនមុនទៀតប្រាប់ខ្ញុំប្រាប់ខ្ញុំថាលោកឯងមានមូលដ្ឋានទេប្រាប់ខ្ញុំបើផុសតាមខ្ញុំមាននៅក្នុងដៃទាំងអស់ហ្នឹងលោកឯងទៅយកដីរដ្ឋទន្ទ្រានដីរដ្ឋលោកឯងដោះស្រាយខ្លួនឯងឲ្យតែរួចមានមុខមានឱកាសឯងចង់ប្រាប់ខ្ញុំណាមកលើកលែងទោសឲ្យខ្ញុំឥឡូវខ្ញុំជំរុញស្អែកនេះគេធ្វើការខ្ញុំជំរុញទៅក្រសួងបរិស្ថានទៀតគឺមិនប្រើអត់អោនទេពួកនឹងទេបើយើងអត់អោនទេពួកនឹងថ្ងៃក្រោយទៀតរដ្ឋាភិបាលនឹងទទួលថ្មបាក់ដោយសារពួកអស់នេះវាមានមេខ្សោដើរចាប់ដីដើរអស់ទាញប្រជាជនឲ្យមកចោហៅឲ្យដីអានោះទៅអញ្ចឹងចលាចលសង្គមមានពេញទឹកពេញដីនឹងហើយប្រជាជននឹងរងគ្រោះហើយមួយទៀតខ្ញុំសុំតែសុំតែអាជ្ញាធរភូមិឃុំមួយចំនួនណាមេតាយកបេះដូងធ្វើការយកបេះដូងទៅធ្វើការជួយការពារទ្រព្យរដ្ឋជួយការពារផលប្រយោជន៍ប្រជាជនកុំព្រោះតែឈ្មោះទឹកចរិតហុចលុយ2 300ដុល្លារទៅបិទភ្នែកសញ្ញេលើដីរដ្ឋតាមតែអំពើចិត្តអរ៉ាល់នឹងច្រើនណាស់ហើយកន្លងមកនឹងថ្នាក់លើចេះតែយោគយល់ប៉ុន្តែយោគយល់យូរយូរទៅអាមេភូមិមេឃុំមួយចំនួនហ្នឹងប្រហែលនៅតែសញ្ញេបញ្ជាក់ទៅលើដីរដ្ឋស្មាកន្លងមកក្រសួងបរិស្ថានបានធ្វើលិខិតមួយហើយហាមអាជ្ញាធរភូមិឃុំឲ្យឈប់ជាបន្ទាន់នៅការចុះហត្ថលេខាបញ្ជាក់នៅលើដីដែលជាស្ថិតនៅក្នុងដែនទម្រឬដីរដ្ឋជាស្រួលស្រាប់ដីរដ្ឋឈប់ឲ្យសញ្ញេឈប់ឲ្យបញ្ជាក់រហូតដល់អ្នកសញ្ញេឲ្យអនុរាគកោចោលទៀតរឿងអីលោកឯងឆ្នាំ2024ថ្ងៃ10ខែ4លោកឯងនាំនេះសញ្ញេបញ្ជាក់ទៀតលោកឯងធ្វើជាមន្ត្រីអីក៏ថោកទៀតហ៎ហ៎មន្ត្រីអីក៏ថោកទៀតហ៎លោកឯងស្អប់ខ្ញុំហ៎លោកឯងដឹងខ្ញុំទៀតខ្ញុំថាលោកឯងថោកទៀតដែល
ថ្នាក់ជាតិចេញលិខិតទៅហាមលោកឯងកុំឲ្យចុះហត្ថលេខាកុំឲ្យលោកឯងបញ្ជាក់នេះអាមេឃុំហ្នឹងនេះមេភូមិហ្នឹងមេឃុំហ្នឹងណាបើបញ្ជាក់ឲ្យមានរឿងជិះក្បាលហ្នឹងហើយប្រជាជនហ្នឹងឯងគាត់ជឿលើមេភូមិហ្នឹងបាទមេភូមិហ្នឹងនេះស្អីអេលសារ៉ាឯងណាអេលសារ៉ាហើយមួយទៀតស្អីនេះស៊ីមសុយនេះច្បាប់គេហាមហើយថាកុំឲ្យអស់លោកជាមេភូមិមេឃុំហ្នឹងបញ្ជាក់នៅលើដីរដ្ឋហើយអស់លោកឯងហេតុអីមិនស្ដាប់ចេះថានៅតែសញ្ញាបញ្ជាក់លើដីរដ្ឋខ្ញុំបាត់យល់បាទមេឃុំតសាលណាអឺសារ៉ានេះវាហួសហេតុវាហួសហេតុអញ្ចឹងខ្ញុំចង់ឲ្យលោកមេភូមិមេឃុំយកបេះដូងទៅធ្វើការពីព្រោះទង្វើដែលលោកឯងសញ្ញាចេះតែបញ្ជាក់លើបញ្ជាក់កើតហ្នឹងណាទី1បង្កើតឲ្យមានដំណោះដីធ្លីទី2បង្កើតឲ្យមានចលនាទន្ទ្រានកាន់កាប់ដីរដ្ឋដោយខុសច្បាប់ទី3ធ្វើឲ្យពលរដ្ឋយើងរងគ្រោះណាហើយឲ្យពលរដ្ឋរងគ្រោះពីព្រោះពលរដ្ឋខ្លះគាត់ជឿលើមេភូមិមេឃុំសញ្ញាបាទចឹងខ្ញុំចង់បញ្ជាក់ឡើងវិញណារាល់ការសញ្ញារបស់មេភូមិមេឃុំទៅលើដីមេឃុំមិនមែនជាអាជ្ញាធរសួរយកដីទេមានតែអាជ្ញាធរសួរយកដីមួយគត់ដែលបញ្ជាក់ថាដីណាដីស្របច្បាប់ដីណាដីមិនស្របច្បាប់បាទអញ្ញាធរភូមិឃុំស្របអីអត់ទេណាអត់ទេមានតែសូរិយោដីទេមានតែអញ្ញាធរសូរិយោដីទេដែលគេមានសិទ្ធិបញ្ជាក់ថាដីហ្នឹងវាយ៉ាងម៉េចហើយមុននឹងគេបញ្ជាក់ហ្នឹងគេត្រូវកសាងប័ណ្ណគេត្រូវកសាងឯកសារច្រើនណាស់បាទអញ្ចឹងយើងកុំអោយថ្នាក់ដឹកនាំយើងជិះក្បាលយើងកុំអោយប្រជាជនយើងរងគ្រោះនាំគ្នាឈប់ទៅឈប់ទៅលោកឯងធ្វើរឿងប្រេះផ្ដាសហើយមកកម្រាមមកបលយពាកអីកបិចកបុកអីចឹងខ្ញុំប្រព្រឹត្តសបល់សម្បត្តិរបស់លោកឯងស្អីជួនមន្ត្រីហ្នឹងណាសម្បត្តិធម្មជួនមន្ត្រីហ្នឹងខ្ញុំទៅជិះក្បាលស្អីតែលោកឯងតាប់ពេលទៅលោកឯងប្រដឹងប្រដឹងខ្ញុំដេញឲ្យតែប្រដឹងតែប្រដឹងផ្សេងប្រដឹងលោកឯងថាអត់តន់អត់បានអត់តន់បានគៀងគោប្រជាជនមិនបើលោកឯងចេញសេចក្តីជូនដំណឹងគេហ្នឹងណាលោកឯងចេញសេចក្តីជូនដំណឹងបែរហ្នឹងហាគាត់ហាត់តលេខារបស់លោកឯងទេបាទហើយមិនធ្វើតែប៉ុណ្្នឹងលោកឯងទៅ live នៅក្នុងអារែងស្អីគេ live វីដេអូនៅក្នុង KX Plus News ទៀតបោះអហនណាគេមានផុសតាមទាំងអស់ថាមែនគេនៅសុកសុកគេទៅលើកឈ្មោះខ្ញុំមិនដែរស្គាល់ឈ្មោះលោកឯងបែរមុខណាប៉ុណ្ណាបាទខ្ញុំមិនដែរស្គាល់ទេមែនថាខ្ញុំឆ្លើយទេឈ្មោះហ្នឹងជួនគុណធីអីហ្នឹងខ្ញុំមិនដែរស្គាល់ទេខ្ញុំបាទខ្ញុំមិនស្គាល់ទេខ្ញុំតែមិនស្គាល់ពេលលោកឯងមានទេហើយខ្ញុំអ្វីដែលខ្ញុំនិយាយគឺការពៀផលប្រយោជន៍ប្រជាជនខ្ញុំអត់មានត្រូវការចង់បានស្អី view ដោយលោកឯងនិយាយអីខុសហើយខុសហើយបងអូនខុសហើយបាទខ្ញុំសាច់ឈាមខ្ញុំមិនមែនទៅរស់ដោយសារស្អី like share view ហ្នឹងអត់ទេអត់ត្រូវការទេណាលោកឯងនិយាយខុសហើយអាហ្នឹងខ្ញុំប្តឹងបានតែខ្ញុំមិនប្តឹងទេដោយលោកឯងនិយាយមិនអញ្ចឹងលោកឯងនិយាយខុសការពិតខ្ញុំទៅចង់បាន like share view ខ្ញុំមុខមាត់ប៉ុនខ្ញុំទៅណាប្រជាជនគេគ្រប់ស្រឡាញ់ពេញប្រទេសខ្ញុំទៅជិះក្បាលទៅចង់បានឡៃសែអាប់យូស្អីហើយទៅចង់លក់អាហ្នឹងបានលុយពីអាហ្នឹងធ្វើស្អីបើលុយខ្ញុំចាយអត់អស់ហ្នឹងលោកឯងមានលុយអីច្រើនជាងខ្ញុំណាថ្មីថ្មីតែខ្ញុំអត់ពាក់អាយធំលើលោកឯងទេលោកឯងមិនមានលុយច្រើនជាងខ្ញុំទេនិយាយមែនបើនិយាយពីទ្រព្យលោកឯងមិនមានច្រើនជាងខ្ញុំទេបាទអញ្ចឹងត្រឡប់មកវិញសូមឲ្យបញ្ឈប់សកម្មភាពដែលធ្វើឲ្យប្រជាពលរដ្ឋជាចាប់ឈប់ទៅអូកុំឲ្យប្រជាជនចាញ់បោកគេតែចុងក្រោយដាក់អន្ទាក់ចែកហ្វ្រីតែឲ្យគិតសេវាអាហ្នឹងមានន័យថាម៉េចហើយឈូកដីគាត់ថាដី300ក្រេ450ដុល្លារថ្លៃម៉េចខ្ញុំឈូកដីខ្ញុំនៅមណ្ឌលគិរី
មួយហិកតាតែ200ហើយឥឡូវនេះអាទឹកមុននេះឈូសនៅស្អាតនេះដីយើង6 7ហិកតានេះខ្ញុំឈូសមួយហិកតាតែ20ម៉ឺននេះបាទថោកនេះបាទខ្ញុំឈូសដីថោកថោកនេះប្រហែលថ្ងៃនេះទឹកក្រួយនឹងស្រួលតែឈូសនៅមុខកំពូលទៀតទេព្រះរា30ការ៉េអឺស្អី300ការ៉េដីប៉ុណ្ណបាតដៃ450ដុល្លារមែននេះបើលោកឯងមានចិត្តសប្បុរសមែនឲ្យប្រជាជនហ្វ្រីមែនឲ្យហ្វ្រីទៅហើយលោកឯងទៅអភិវឌ្ឍស្អីលើដីរដ្ឋនោះអាណារសាលោកឯងលោកឯងថាអូលោកឯងខំទៅឈូសឆាយហើយសិតតែយកឈ្មោះថ្នាក់ដឹកនាំអីមកថ្នាក់ដឹកនាំអត់ពាក់ព័ន្ធអីនៅក្នុងរឿងហ្នឹងទេឈប់ទៅលោកឯងធ្វើអីធ្វើទៅតែកុំសំពះឲ្យតែផ្លែដែរយកឈ្មោះថ្នាក់ដឹកនាំចេះថ្នាក់ដឹកនាំចុះខ្ញុំខ្ពើមសំដីឲ្យយើងយកឈ្មោះថ្នាក់ដឹកនាំណាលោកអត់បានដឹងអីទេហើយលោកក៏មិនបានលើកទឹកចិត្តឲ្យអស់លោកឯងទៅឈូសដីរដ្ឋយកធ្វើអីតាមពើចិត្តហ្នឹងដែរឈប់ទៅឈប់យកអារឿងឈ្មោះថ្នាក់ដឹកនាំទៅលោកឯងខ្ញុំក៏ស្គាល់ដែរថ្នាក់ដឹកនាំបាទប៉ុន្តែឈប់កុំយកឈ្មោះថ្នាក់ដឹកនាំមកវាក់វិននៅក្នុងទង្វើរបស់ខ្លួនខ្លួនឯងធ្វើខុសត្រូវអីលោកឯងដោះស្រាយជាមួយអាណាធិបតីលោកឯងដោះស្រាយជាមួយច្បាប់ទៅកុំឲ្យតែផ្លែកឡើងរហូតតែឈ្មោះថ្នាក់ដឹកនាំផ្លែកឡើងរហូតតែឈ្មោះថ្នាក់ដឹកនាំមិនភ្ជាប់ថ្នាក់ដឹកនាំមកជាមួយរឿងលោកឯងហ្នឹងចង់ឲ្យថាថ្នាក់ដឹកនាំការពារលោកឯងថ្នាក់ដឹកនាំលោកអត់មានការពារអំពើល្មើសទេទង្វើលោកឯងកំពុងតែកាន់កាប់ដីរដ្ឋខុសច្បាប់ណាបើថ្នាក់ដឹកនាំមានវិធានការមានតែចាប់លោកឯងដាក់គុកណាអីអស់ពោះហ្មងវៃវៃជាធ្វើអីផ្ដេសផ្ដាស់មុននឹងនិយាយកលាស់ដំណាក់ឲ្យបាន10ជុំសិនបបស្គាល់ខ្ញុំអញ្ចឹងបងប្អូនយើងស៊ែរវីដេអូហ្នឹងទៅហើយកុំបងលុយឲ្យគេឲ្យសោះ450ដែលគេថាលុយថ្លៃឈូឆាយហ្នឹងគឺដីនឹងដីខុសច្បាប់ខ្ញុំប្រើពាក្យថាដីខុសច្បាប់ហើយពាក្យដីខុសច្បាប់នេះខ្ញុំនិយាយតាមសេចក្តីជូនដំណឹងជាផ្លូវការរបស់អាជ្ញាធរស្រុកយល់ទេបងប្អូនអញ្ចឹងសូមកុំមានលុយដីអោបទៅគប់ចាយទៅកុំទៅចង់បានដីរដ្ឋកុំទៅចង់បានព្រោះឥឡូវសង្គមឥឡូវនេះមនុស្សបោកមានគ្រប់រូបភាពទាំងអស់បាទគ្រប់រូបភាពទាំងអស់ដើម្បីតែលុយស្អីក៏គេសំដែងបានដែរបាទអញ្ចឹងណាខ្ញុំនិយាយរឿងហ្នឹងខ្ញុំនិយាយប៉ុណ្ណឹងឲ្យចាំមើលស្ដាប់ពីប្រតិកម្មមកទៀតប្រតិកម្មទៀតខ្ញុំចេញបោកទៀតបាទហើយស្អែកនេះខ្ញុំនឹងជំរុញឲ្យក្រសួងសំណពោសំណពោទៅមន្ត្រីក្រសួងបរិស្ថានឲ្យមានវិធានការមឹងណាមិនត្រូវឲ្យពួកចឹងចឹងរួចខ្លួនទេបើយើងឲ្យរួចខ្លួនថ្ងៃក្រោយអង្គុយតែបបផ្សែងបាទអង្គុយតែបបផ្សែងចាប់អេអ្នកកសែតអីនិយាយរឿងចាប់ទៅចងអត់ធម្មតាមិនឃើញខុសច្បាប់អីសំណពោចាប់ទៅបាទចឹងខ្ញុំឡាយយប់នេះប៉ុណ្ណឹងសូមចប់អត់មានអីច្រើនទេគួរបំងគឺកុំឲ្យចាញ់បោកគេកុំបង់លុយឲ្យគេបាទកុំបង់លុយឲ្យទៅឈ្មោះស្អីនោះឈ្មោះអីជួនពន្ធានោះកុំបង់ឲ្យសោះអាញាធោភូមិភូមិនឹងកុំបំោះដៃខាងពេកឬសញ្ញាលើដីរដ្ឋហ្នឹងប្រយ័ត្នប្រយ័ត្នអរិញរដ្ឋាភិបាលប្រយ័ត្នថ្នាក់លើលែងយកយល់តិចទឹកភ្នែកទឹកសបោបាទកុំទៅឃ្លានលុយអរិញនេះតិចតួចនឹងពេកចេះតែសញ្ញាស្អីតិចបច្ចាក់ស្អីតិចបច្ចាក់អីសម្បត្តិធម្មមេភូមិមេឃុំនឹងគៀនសញ្ញាកាត់ដីរដ្ឋម្ដងស្អី3-400ហិកតាអីក៏សាហាវម៉េចដីរដ្ឋចង់បានមកស្របច្បាប់លុះត្រាតែស្នើសុំកាត់ស្វាលត្រឹមត្រូវតាមនីតិវិធីរបស់គេមានការសម្រេចពីរាជរដ្ឋាភិបាលបានអាចយកមកខ្លាយជាកម្មសិទ្ធិស្របច្បាប់បានបាទខ្ញុំកំពុងតែរងចាំមើលឥឡូវនេះយើងឃើញហើយជនល្មើសនៅហ្នឹងហើយយើងឃើញយើងមានផុសតាងទាំងវីដេអូទាំងសេចក្តីថ្លែងការណ៍ទាំងសេចក្តីជូនដំណឹងណាយើងមានគ្រប់បែបយ៉ាងហើយអញ្ចឹងយើងរងចាំមើលចំណាត់ការបន្តទៀតពួកយើងមិនត្រូវឲ្យពួកនេះរួចខ្លួនទេស្អីមកមានឱកាសស្អីមកអី
បកស្រាយយកល្អយកអីទៅហៅអាអ្នកកសែតអីមរៀលហ្នឹងណាទៅអង្គុយឡាយស្អីភេកគេមួយមានគ្នា200ណាខ្ញុំដែរតែរស់ដោយសារវីយូខ្ញុំដែរទៅបានមរៀលពីហ្នឹងផងហ្នឹងបាទខ្ញុំដែរទៅមើលស្អីចឹងលុយខ្ញុំចាយអស់ខ្ញុំទៅឈឺក្បាលអីហើយឡៃសែវីយូហ្នឹងខ្ញុំទៅសេរហងៃខ្ញុំផុសរងៃពេលខ្លះក៏លេងសោកខ្លះទៅពេលខ្លះក៏និយាយពីជីវិតឯកជនខ្លួនឯងខ្លះទៅពេលខ្លះក៏និយាយពីបញ្ហាសង្គមខ្លះទៅមានស្អីទេមានប៉ុណ្ណាតិចតួចបាទដែរទៅចង់បានលុយបានកាក់អីអារឿង Facebook ហ្នឹងហ៎បាទបើខ្ញុំចង់បានវិញតាំងពីលេងមកជាង10ឆ្នាំហ្នឹងនឹងយកលុយទៅណាអស់ទេតែខ្ញុំអត់ត្រូវការទេបាទសំខាន់ឲ្យពលរដ្ឋបានយល់បានដឹងណាហ្នឹងហើយចឹងយប់នេះខ្ញុំសូមបញ្ចប់នៅការ live show ប៉ុណ្ណឹងសូមអរសូមអរគុណសូមជម្រាបលាបងប្អូនទាំងអស់គ្នាជូនពរសម្ដងល្អស្អែកថ្ងៃច័ន្ទចូលធ្វើការទាំងអស់គ្នាបាទ